រិស័ទបានលើកឡើងថាសាលាឆោះទៀនកណ្ដាលក្រុងព្រះសីហនុមួយកន្លែងកំពុងត្រូវអាចារ្យស្រីម្នាក់ត្រៀមយកធ្វើជាកម្មសិទ្ធិសាលាឆោះទៀនមួយកន្លែងស្ថិតនៅកណ្ដាលក្រុងព្រះសីហនុក្នុងភូមិលេខ1សង្កាត់លេខ2ត្រូវបានពុតបរិស័ទក៏ដូចជាយាយជីតាជីបង្ហើបថាកំពុងត្រូវបានអាចារ្យស្រីម្នាក់ដែលគេឲ្យឈ្មោះថាអាចារ្យហួងប្រុងនឹងរៀបចំយកមកគ្រប់គ្រងផ្ដាច់មុខយោងតាមពុតបរិស័ទនិងយិទ្ធជីតាជីថាសាលាឆោះទៀនមួយនេះគឺជាកន្លែងស្នាក់អាស្រ័យជាសាធារណៈនិងក៏ជាទីសម្រាប់ប្រជាពលរដ្ឋគោរពបូជាធ្វើពិធីផ្សេងៗក្នុងវិស័យព្រះពុទ្ធសាសនាផងដែរប៉ុន្តែបច្ចុប្បន្នសាលាឆោះទៀនមួយនេះត្រូវបានអាចារ្យស្រីឈ្មោះប៉ុកសុផលហៅអាចារ្យហួងវាទីយកធ្វើជាកន្លែងស្នាក់របស់ខ្លួនហើយប្រសិនបើមានពុតបរិស័ទណានិយាយមិនល្អនឹងត្រូវគេហាមឃាត់មិនអនុញ្ញាតឲ្យចូលកាន់សាលាឆោះទៀននោះទៀតទេអាចារ្យស្រីប៉ុកសុផលនេះក៏មានរឿងអាស្រូវមួយចំនួនទៀតផងដែរដូចជាសមាគមមរណៈសង្គ្រោះដែលគាត់បានបង្កើតឡើងអស់រយៈពេល20ឆ្នាំនិងប្រមូលលុយរាប់លានមកហើយនោះមិនមានច្បាប់ទម្លាប់ត្រឹមត្រូវនោះឡើយណាមួយសមាគមនេះក៏ប្រកាន់ចំពោះអ្នកមាននិងអ្នកក្រទៀតដោយប្រសិនជាអ្នកក្រវិញសមាគមមិនមើលមុខឡើយតែបើជាអ្នកមានគឺទៅចូលរួមរហូតចាប់ចុងចាប់ដើមចំពោះការចោទប្រកាន់ទាំងនេះអាចារ្យស្រីប៉ុកសុផលហៅអាចារ្យហួងបានមានប្រសាសន៍កាលពីថ្ងៃម្សិលមិញថាចំពោះសមាគមមរណៈសង្គ្រោះរបស់គាត់គឺមានការទទួលស្គាល់ពីក្រសួងមហាផ្ទៃតាំងតែពីឆ្នាំ1992មកម្ល៉េះហើយចំពោះការចោទប្រកាន់ថាគាត់វាទីយកសាលាឆោះទៀននោះគឺជាពាក្យដែលគេនិយាយដូច្នេះឲ្យគេនិយាយទៅចោះអាចារ្យស្រីរូបនោះបន្តថាអ្នកដែលចោទប្រកាន់គាត់ទាំងប៉ុន្មានគឺស្លាប់ចិត្តអស់ហើយទោះជាយ៉ាងណាក៏ដោយចំពោះករណីនេះ ANN នៅមិនទាន់អាចសុំការពន្យល់ពីប្រធានមន្ត្រីធម្មការនិងសាសនាខេត្តព្រះសីហនុបាននៅឡើយទេនៅព្រឹកមិញនេះ